OK បាទសួស្តីទៅដល់បងប្អូនអរគ្នាដែលពេញជំនឹងជួយចិត្តបានតាមដាននៅតម្រុយបាទឆ្នោតខ្មែរបាទស្រាប់ផងដែរគឺខ្ញុំមកចែកជូនតម្រុយឆ្នោតខ្មែរបាទស្រាប់ថ្ងៃថ្មីមុនគឺថ្ងៃបាទហ្នឹងឯងទីបាទ24បាទខែ6ឆ្នាំ2026បាទស្រាប់រយម៉ោង10:35នាទីនិងតម្រុយ1មកចែកជូនទៅដល់បងប្អូនទស្សនាបាទលេងសានទាំងអស់គ្នាប៉ុន្តែមុនយើងចូលលេខតម្រុយយើងគឺខ្ញុំសូមធ្វើការទៀងទាត់តម្រុយយើងសម័យថ្ងៃទី23សិនហើយបងប្អូនអរគ្នាដែលបានចូលមើលនៅវីដេអូរបស់ខ្ញុំគឺខ្ញុំអត់មានសុំច្រើនទេបងប្អូនគាត់តែជួយមើលនៅវីដេអូរបស់ខ្ញុំរហូតចប់កុំជួយអស្ចារ្យកុំជួយអស់រំលងហើយបងប្អូនអរគ្នាដែលមកថ្មីបងប្អូនដែលមិនទាន់ចេះ Subscribe នៅ Channel របស់ខ្ញុំបាទជួយចុច Subscribe បាទចុចជាងនៅ Channel របស់ខ្ញុំម្នាក់មួយហើយជួយឲ្យមេដៃនៅវីដេអូខ្ញុំម្នាក់មួយផងបាទហ្នឹងហើយដើម្បីទទួលបាននៅតម្រុយល្អៗបាទជារៀងរាល់ថ្ងៃហ្នឹង។ OK ជាងមុនយើងចូលលេខតម្រុយយើងខ្ញុំសូមធ្វើការទៀងទាត់តម្រុយយើងសាមញ្ញបាទនេះជាតម្រុយយើងសាមញ្ញស្រាប់ទងអូខ្ញុំមកអូទង10ទង9ហើយពីរលេខមាន17 27 85និង95សម្រាប់3លេខគឺមាន389បាទ016និងបាទ931។ OK អញ្ចឹងសម្រាប់បង10បងប្អូនបាទគឺយើងបុកចំ17គឺយើងហេងមែនតើហើយយើងចូលអស់10ទៀតបាទអញ្ចឹងប្រហែលថ្ងៃគឺប៊ីប៊ីយើងបាទហ្នឹងហើយហើយពេលថ្ងៃនេះគឺយើងចំហើយបងប្អូនបាទគឺល្អមែនតើគឺយើងបុកចំ17ហើយយើងចូលអស់10ទៀតហើយយើងត្រូវលេខត្រឡប់ទៀតបងប្អូនខ្ញុំឲ្យ85វាចេញ58អញ្ចឹងបើសិនបងប្អូនលេងគុណត្រឡប់បាទគឺចូលបាន2គ្រាប់បើសិនបងប្អូនអរគ្នាដែលលេងត្រង់គឺយើងអត់ចូលទេបាទហើយសម្រាប់3លេខបាទបងប្អូនដែលគុណក៏អត់ចូលដែរបាទសម្រាប់3លេខយើងចូលបាន2លេខបងប្អូន3លេខគឺយើងអត់មានចូលទេបាទហ្នឹងហើយ។ OK ឥឡូវយើងមកផ្ទៀងនៅម៉ោង1បាទស្រាប់ម៉ោង1បាទម៉ោង1ដូចជាបាទចូលតែអត់ចូលទេបងប្អូនម៉ោង1គឺស្អាតបណ្ដោយបាទហ្នឹងហើយបងប្អូនរងត្រឡប់ក៏អត់ដែរហើយសម្រាប់3លេខបងប្អូនដែលលេងគុណគឺស៊ីមួយលេខបាទហ្នឹងហើយខ្ញុំឲ្យ389បាទវាចេញ298បាទចូលល្អមែនតើបងបាទតែបាន2គ្រាប់សម្រាប់បងប្អូនដែលគុណបាទគឺចូលបាន2គ្រាប់ដែរហ្នឹងហើយចំពោះ3លេខ។ OK អញ្ចឹងការទៀងទាត់របស់យើងសាមញ្ញមានតែប៉ុណ្្នឹងទេបាទហ្នឹងហើយហើយមុននឹងយើងចូលលេខតម្រូវយើងស្រាប់ថ្ងៃថ្មីបាទស្រាប់បងប្អូនអរគ្នាចង់បានលេខបាទ VIP ដ៏ល្អបាទលេខក្រមតិចបាទចុះប៉ុស្តិ៍ច្បងអីចាំលេខឆ្នោតយួនក៏លេខឆ្នោតខ្មែរបងប្អូនអរគ្នាអាច chat មក Facebook បាទតោះក្នុងរបស់ខ្ញុំបានឬក៏បងប្អូនអរគ្នាធ្វើការទេតាមលេខសាប់ខ្ញុំពីសែនក៏បានដែរបងប្អូននៅមាន Telegram បងប្អូនអាច chat មកលេខខ្ញុំបាទពីសែនបានជាលេខ Telegram តោះក្នុងរបស់ខ្ញុំពីបាទហ្នឹងហើយស្រាប់តម្លៃសេវាលេខ VIP គឺសមរម្យមែនតើហើយខ្ញុំឲ្យលេខបងប្អូនយកទៅមុននៅពេលដែលត្រូវបាទចំលេខខ្ញុំឲ្យបាទខ្ញុំយកបាទសេវាតាមក្រោយចំពោះលេខ VIP ខ្ញុំមានរាល់ថ្ងៃបងខ្ញុំមានគ្រប់ម៉ោងប៉ុស្តិ៍អញ្ចឹងមិនថាឆ្នោតបាទយួនឬក៏ឆ្នោតខ្មែរទេម៉ោងណាខ្ញុំមានបាទឆ្នោតខ្មែរខ្ញុំមានគ្រប់ឆ្នោតខ្មែរម៉ោងណាខ្ញុំមានដែរសំខាន់លើបងប្អូនអរគ្នាចង់បានម៉ោងណាគឺខ្ញុំឲ្យម៉ោងហ្នឹងត្រូវចំលេខដែលខ្ញុំឲ្យបាទបានខ្ញុំយកសេវាតាមក្រោយអញ្ចឹងបើសិនបងចង់បានលេខ VIP ល្អ chat មកខ្ញុំឬក៏ធ្វើការទេខ្ញុំបាន។ OK អញ្ចឹងមុននឹងយើងបាទចូលលេខតម្រុយយើងស្រាប់ថ្ងៃថ្មីបាទយើងសូមធ្វើការលុបតម្រុយយើងធ្វើចាស់ចេញសិនមុននឹងយើងចូលលេខតម្រុយយើងថ្ងៃថ្មីបាទហ្នឹងហើយបងប្អូនអរគ្នាដែលមកថ្មីថ្មីបងប្អូនកុំភ្លេចជួយឲ្យមីដៃបាទចុចចុច Subscribe បាទចុចជើងនឹង Channel របស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវតម្រុយល្អៗជារាល់ថ្ងៃហើយជាសាយបងបងបាននិយាយមិនដល់ភ្លៀងលន់សលេងតិចហើយតែយ៉ាងណាក៏អត់ខកខានទេបាទនៅចេញវីដេអូជូនបងប្អូនអរគ្នា។ OK អញ្ចឹងខ្ញុំសូមធ្វើការដល់ថ្ងៃចឹងនេះចូលថ្ងៃថ្មីមុនគឺថ្ងៃទី24បាទស្រាប់នៅម៉ោង10:35នាទីបាទនឹងតម្រងមួយបាទអញ្ចឹងតម្រុយរបស់យើងស្រាប់ថ្ងៃនេះផងដែរចំពោះទងអស់បាទហ្នឹងហើយមកអស់ទង30បាទទង30នឹងទង8បាទអូក៏មាន4ប៉ុស្តិ៍ base day មាន2ម៉ោងបាទមានម៉ោង10:35នាទីនិងម៉ោង1ចឹងបងប្អូនគ្នាស្រឡាញ់ពិចិត្រនៅទងអស់បងប្អូនអាចយកទៅអូបានគេមានទង30ទង8បាទលើយើងចូលពីលេខបាទស្រាប់លេខតចំនួនបាទហ្នឹងឯងបាទអញ្ចឹងពីលេខខ្ញុំឲ្យបាទគឺមាន33បាទ33 33បាទ43 7គុត7គុតហើយនឹង8គុតបាទអញ្ចឹងតម្រុយពីលេខបាទក្នុងដែរខ្ញុំចែកជូនបងប្អូនអរគ្នាខ្ញុំឲ្យ33បាទ43 7គុតនិង8គុតបាទខ្ញុំចែកជូនក៏មាន4ប៉ុស្តិ៍ base day មាន2ម៉ោងម៉ោង10:35នាទីនិងម៉ោង1បាទបងប្អូនអរគ្នាស្រឡាញ់ពេញចិត្តបងយកទៅសងសំណាងលេខ30បានចំពោះលេខតម្រុយគឺខ្ញុំចែកជូនបងប្អូនអរគ្នាដោយ free ទេអញ្ចឹងខ្ញុំអត់បានបញ្ជាក់ប៉ុស្តិ៍ឬក៏បាទបញ្ជាក់ម៉ោងជូនបងប្អូនអរគ្នាទេខ្ញុំធ្វើម៉ោង10ម៉ោង1គឺចូលនេះតែម្ដងបងប្អូនអាចលីឡុកខ្លួនឯង។ បាទស្រឡាញ់ពេញចិត្តហ្មងណាស្រឡាញ់តុងណារកតនេហ្មងណាលេងលោកតាមហ្នឹងទៅបងប្អូនស្រឡាញ់ត្រង់លេងត្រង់ទៅឬក៏យើងគុណត្រឡប់អីតិចតួចតាមហ្នឹងទៅលេងលោកតាមការគោហើយបើសិនបងប្អូនអរគ្នាចង់បានលេខ VIP ក្របតិចបាទចំពោះចំមកបងប្អូនអាច chat មកខ្ញុំទេបាន Facebook ខ្ញុំដឹងមកតមិញហ្នឹងបាទហ្នឹងហើយតម្លៃសេវាលេខ VIP គឺសមរម្យមែនតើហើយខ្ញុំឲ្យលេខបងប្អូនយកទៅមុនត្រូវចំលេខដែលខ្ញុំឲ្យបានខ្ញុំយកបាទសេវាតាមក្រោយ OK ឥឡូវយើងចូលតម្រូវយើងបន្តបាទហ្នឹងហើយស្រាប់3លេខអញ្ចឹងចំពោះ3លេខខ្ញុំឲ្យ396បាទ396 557 557ហើយនឹង0បាទ092អញ្ចឹង3លេខមាន396 557និង092បាទខ្ញុំចាច់ជូនក៏មាន4ប៉ុស្តិ៍ BSD មាន2ម៉ោងម៉ោង10:35នាទីនិងម៉ោង1បាទបងប្អូនអរគ្នាស្រឡាញ់ពេញចិត្តបងយកទៅសោះតំណាងលេងផ្សេងបានចំពោះ3លេខខ្ញុំបាទបងប្អូនអាចយកទៅលេងត្រង់ឬក៏យើងគុណត្រឡប់អីតិចតួចតាមហ្នឹងទៅ3លេខបើយើងគុណភាគរយយើងអាសាចូលហ្មងពីច្រើនវាអាសាមកគុណអញ្ចឹងបាទហ្នឹងហើយអញ្ចឹងអាចលេងលោកតាមហ្នឹងបងប្អូន OK អញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនអរគ្នាសម្រាប់ការស្នាខ្ញុំរត់ចប់ចំពោះបងប្អូនហេងហេងដល់គ្នាជួបគ្នានៅវីដេអូក្រោយ។